្វាគមន៍លោកអ្នកមកកាន់ហងមាស Flash News ព្រះមហាក្សត្រចេញព្រះរាជក្រឹត្យបញ្ចប់ក្រមងារអុកញ៉ា2អុកញ៉ាចំនួន4រូបព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជាបានចេញព្រះរាជក្រឹត្យត្រាស់បង្គាប់បញ្ចប់ក្រមងារអុកញ៉ា2អុកញ៉ាចំនួន4រូបការបញ្ចប់ក្រមងារអុកញ៉ានេះតាមសេចក្តីក្រាបបង្គំទូលថ្វាយរបស់សម្តេចថបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសូមបញ្ជាក់ថាយោងតាមព្រះរាជក្រឹត្យអុកញ៉ាទាំង4រូបដែលត្រូវបញ្ចប់ក្រមងាររួមមានអុកញ៉ាពូសុធិរៈអុកញ៉ាតាំងងួនសុងអុកញ៉ាសំបូននិងអុកញ៉ាឌីបញ្ញាគេពុំដឹងថាការបញ្ចប់នេះដោយសម័យខ្លួនស្នើសុំខ្លួនឯងឬមួយយ៉ាងណាគណៈអរិយរដ្ឋាភិបាលកំណត់ឲ្យមន្ត្រីក្នុងជួររដ្ឋាភិបាលត្រូវរក្សាតំណែងតែមួយក្រសួងដែនដីបដិសេធការកាន់កាប់ដីខុសច្បាប់ជាង400ហិកតានៅស្រុករមីហែកក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ចេញប្រកាសបដិសេធការកាន់កាប់ដីខុសច្បាប់ទី1ករណីឈ្មោះប៊ុននារីប៊ុនឡង់ឌីច័ន្ទសាវឿននិងឈ្មោះជូស៊ីណាបានអះអាងថាខ្លួនជាតំណាងប្រជាពលរដ្ឋចំនួន31គ្រួសារស្នើសុំជួយដោះស្រាយវិវាទដីធ្លីប្រមាណ75ហិកតាស្ថិតនៅភូមិវត្តនិងភូមិបោះខំត្រោះស្រុករមីហែកខេត្តស្វាយរៀងនិងទី2ករណីឈ្មោះចិនពេជ្រទឹកយួននិងឈ្មោះប៊ូសាឡាត់បានអះអាងថាខ្លួនជាតំណាងប្រជាពលរដ្ឋ78គ្រួសារស្នើសុំចុះបញ្ជីដីទំហំ359ហិកតាដែលស្ថិតនៅភូមិត្រពាំងស្មាច់ឃុំអណ្ដូងត្របែកស្រុករមីហែកខេត្តស្វាយរៀងករណីសំណើទាំងពីរនេះក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានពិនិត្យស្រាវជ្រាវឃើញថាទីតាំងដីស្នើសុំជាដីសាធារណៈរបស់រដ្ឋស្ថិតក្រោមការកាន់កាប់របស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទហើយកន្លងមកក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក៏បានសម្រេចបដិសេធការស្នើសុំចុះបញ្ជីដីធ្លីរួចហើយក្រុមហ៊ុនវិនិយោគប្រលានយន្តហោះអន្តរជាតិដេជោផ្ដល់កិច្ចសន្យាឲ្យលក់ទំនិញរួចពន្ធទៅដល់អ្នកដំណើរក្រុមហ៊ុនវិនិយោគលើអាកាសយានដ្ឋានអន្តរជាតិដេជោបានយល់ព្រមផ្ដល់កិច្ចសន្យាឲ្យក្រុមហ៊ុនដៃគូលក់ទំនិញរួចពន្ធគ្រាដែលអាកាសយានដ្ឋានដ៏ធំសម្បើមរបស់ប្រទេសកម្ពុជាលើកដំបូងនេះក្រុងបើកដំណើរការទទួលការហោះហើរពីគ្រប់តំបន់នៅឆមាសទី1ឆ្នាំ2025ខាងមុខពិធីចុះហត្ថលេខាដែលធ្វើឡើងនៅថ្ងៃទី26ខែមិថុនានេះក្រុមហ៊ុន Cambodia Airport Investment Co Ltd ដែលហៅថា CAIC បានយល់ព្រមផ្ដល់កិច្ចសន្យារយៈពេល12ឆ្នាំទៅដល់ក្រុមហ៊ុន Lagader Travel Retail SAS នៅក្នុងការលក់ទំនិញរួចពន្ធសម្លៀកបំពាក់សេវាកម្មម្ហូបអាហារនិងសម្ភារៈសម្រាប់ធ្វើដំណើរសំខាន់ៗតាមប្រសាសន៍ឯកឧត្តមម៉ៅហាវណ្ណលរដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលកម្ពុជាបានឲ្យដឹងថាអាកាសយានដ្ឋានអន្តរជាតិដេជោដែលមានទីតាំងស្ថិតនៅឃុំព្រែកស្លែងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនឹងបើកដំណើរការទទួលការហោះហើរនៅឆមាសទី1ឆ្នាំ2025ខណៈបច្ចុប្បន្នកម្ពុជាមានក្រុមហ៊ុនអាកាសចរនៅក្នុងស្រុកនិងអន្តរជាតិចំនួន33ក្រុមហ៊ុនបាននឹងកំពុងតែធ្វើការហោះហើរចេញចូលទឹកដីកម្ពុជា
អគ្គិភ័យឆេះផ្ទះមួយខ្នងរបស់មន្ត្រីយោធានៅខេត្តសៀមរាបដោយសារតែបើកង្ហារចោលហើយចេញទៅរៀនបណ្ដាលឲ្យក្តៅឆ្លងចរន្តអគ្គិសនីខ្លាយទៅជាអគ្គិភ័យឆាប់ឆេះផ្ទះមួយខ្នងនៅភូមិមណ្ឌល3សង្កាត់ស្លក្រាមក្រុងខេត្តសៀមរាបកាលពីថ្ងៃម្សិលមិញសមត្ថកិច្ចបានដឹងថាផ្ទះមួយខ្នងនេះជារបស់ឈ្មោះសំវិជ័យភេទប្រុសអាយុ53ឆ្នាំជាមន្ត្រីយោធាក្រៅពីឆេះអស់ផ្ទះមួយខ្នងអគ្គិភ័យបានបំផ្លាញសម្ភារៈប្រើប្រាស់ជាច្រើនក៏ប៉ុន្តែករណីនេះបានអ្នកជិតខាងដឹងទាន់ជួយពន្លត់ទាន់ពេលវេលាមិនបណ្ដាលឲ្យរៀលដាលទៅដល់ឆេះផ្ទះអ្នកជិតខាងនោះឡើយសមត្ថកិច្ចសន្និដ្ឋានថាគ្រោះអគ្គិភ័យនេះដោយសារឆ្លងចរន្តអគ្គិសនីពីកង្ហារដែលបើកង្ហារចោលខណៈម្ចាស់មិននៅផ្ទះដុតបំផ្លាញថ្នាំញៀននិងគ្រឿងញៀនជាង700គីឡូក្រាមអញ្ញាធិជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនរួមនឹងគណៈកម្មាធិការត្រួតពិនិត្យគ្រឿងញៀនខេត្តស្ទឹងត្រែងដុតបំផ្លាញថ្នាំញៀនជាង700គីឡូក្រាមដើម្បីបង្ហាញទៅមហាជនថាគ្រឿងញៀនវាបង្កគ្រោះថ្នាក់ទៅដល់សន្តិសុខសង្គមនិងការអភិវឌ្ឍប្រទេសជាតិក្នុងទិវាអន្តរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននិងដុតបំផ្លាញគ្រឿងញៀននៅលើទឹកដីខេត្តស្ទឹងត្រែងក្រោមប្រធានបទរួមគ្នាវិនិយោគលើការបង្ការទប់ស្កាត់និងលើកម្ពស់ការអប់រំដើម្បីសហគមន៍គ្មានគ្រឿងញៀននៅថ្ងៃទី26ខែមិថុនាឆ្នាំ2024ឯកឧត្តមស្វាយសំអៀងអភិបាលខេត្តបានមានប្រសាសន៍ថានេះគឺជាការយកចិត្តទុកដាក់របស់អាជ្ញាធរមានសមត្ថកិច្ចទាំងអស់ដែលបានធ្វើសកម្មភាពបង្ក្រាបការជួញដូរការរក្សាទុកការចាយចាយនិងការប្រើប្រាស់គ្រឿងញៀនហើយឈានទៅដល់ការរឹបអូសយកមកបំផ្លាញចោលអាយុដំបានមានប្រសាសន៍បន្ថែមថាគ្រឿងញៀនវាបានបំផ្លាញជីវិតនិងធ្វើឲ្យយើងខាត់បងគ្រប់យ៉ាងសូមអង្គលោកអ្នកចំពោះការគ្រប់គ្រងហងមាស Flash News